ពាក្យថាគុណសម្បត្តិប៉េងប៉ោះស្រោមអាចស្ដាប់ទៅដូចជាប្លែកបន្តិចប៉ុន្តែបើពិនិត្យទៅលើលក្ខណៈសម្បត្តិនិងអត្ថប្រយោជន៍របស់វាសម្រាប់ការហូបចុកនិងសុខភាពគឺមានច្រើនលើសលប់ប៉េងប៉ោះស្រោមឬខ្លះហៅថាប៉េងប៉ោះទុំឬ Ground Cherry គឺជាផ្លែឈើដែលមានអត្ថប្រយោជន៍ដូចខាងក្រោម1សម្បូរទៅដោយវីតាមីននិងសារធាតុប្រឆាំងអុកស៊ីតកម្មវីតាមីន A ជួយដល់សុខភាពភ្នែកការពារភ្នែកមិនឲ្យឆាប់ខូចនិងបង្កើនកំហែងពេលយប់វីតាមីន K ជួយពង្រឹងប្រព័ន្ធភាពស៊ាំការពាររាងកាយពីជំងឺផ្ដាសាយនិងជួយឲ្យស្បែកមានសុខភាពល្អសារធាតុប្រឆាំងអុកស៊ីតកម្មមានសារធាតុដូចជា polyphenols និង carotenoids ដែលជួយការពារកោសិកាពីរ៉ាឌីកាល់សេរីនិងកាត់បន្ថយហានិភ័យនៃជំងឺមហារីក2ជួយដល់ប្រព័ន្ធរំលាយអាហារវាមានជាតិសរសៃ fiber ខ្ពស់ដែលជួយសម្រួលដល់ការបន្ទោរបង់ការពារអាការៈទល់លាមកនិងជួយឲ្យប្រព័ន្ធរំលាយអាហារដើរបានស្រួល3ប្រឆាំងការរលាក anti-inflammatory នៅក្នុងប៉េងប៉ោះស្រោមមានសារធាតុម្យ៉ាងដែលអាចជួយកាត់បន្ថយការរលាកក្នុងរាងកាយដែលល្អសម្រាប់អ្នកដែលមានបញ្ហាសន្លាក់ឬបញ្ហាសុខភាពទាក់ទងនឹងការរលាកផ្សេង4ជួយគ្រប់គ្រងជាតិស្ករនិងសម្ពាធឈាមវាមានកម្រិតជាតិស្ករទាបនិងមានសារធាតុដែលអាចជួយឲ្យសម្ពាធឈាមមានលំនឹងដែលជាជម្រើសល្អសម្រាប់អ្នកដែលចង់ថែរក្សាសុខភាពបេះដូង5ការប្រើប្រាស់ក្នុងម្ហូបអាហារហូបស្រស់វាមានរសជាតិផ្អែមអមជូរតិចនិងមានក្លិនក្រអូបប្រហើរធ្វើជាបង្អែមគេអាចយកទៅធ្វើជាដំណាប់ដាក់ក្នុងនំខេកឬធ្វើជាសាឡាត់ផ្លែឈើ។